ជំរាបសួរបងប្អូនទាំងអស់គ្នាឥឡូវថ្ងៃនេះខ្ញុំមួយចម្រុងបានឲ្យមកធ្វើវិបស្សនាធុដងនៅកន្លែងនេះហើយនេះមិនមែនជាឆ្នាំទី1ដែលយើងធ្វើដូចជាចូលចំនួន4ឆ្នាំហ្នឹង ខ្ញុំឡើងខ្ញុំអនុស្សាវរីយ៍លើកទី2 ទី2 បាទទី2អនុស្សាវរីយ៍ល្អមែនទែនបងប្អូនដែលសម្រាប់បងប្អូនដែលមានចិត្តស្មុគស្មាញឆ្នាំចាស់ផ្លាស់ឆ្នាំថ្មីឬក៏មានអារម្មណ៍ថាមិនស្ងប់ឬក៏ចង់បញ្ចប់ទុកវិបត្តិអីមួយចំនួនណាបងប្អូនអាចចូលរួមបានព្រោះមានរយៈពេល9ថ្ងៃពីថ្ងៃនេះរហូតដល់ថ្ងៃទី3 3 3 3 3ចាប់វគ្គនិយាយរួមចេះសម្រាប់បងប្អូនភាគច្រើនក៏សួរខ្ញុំថាយកបងឲ្យធ្វើវិបស្សនាធុដងពេលណាធ្វើបងប្រាប់ខ្ញុំផងខ្ញុំសុំទោសដោយសារមករយៈខ្ញុំឈឺអត់បានផងទេតែបងប្អូនអត់តាន់ហួសពេលទេបងប្អូនអាចមកបានអាចអាចមកហើយអាចមកវត្តនឹងបាននិយាយរួមពេលណាក៏បានដែរតែគាត់ប្រាប់មុនចាឲ្យបងប្អូនអាចមករៀនឲ្យសមាធិតាមពិតការដែលរៀនសមាធិជួយយើងបានច្រើនជួយបានច្រើនមែនតើឥឡូវខ្ញុំឲ្យចម្រុង បាទ ដោយសារគាត់ខ្ញុំនាំគាត់លើកទី1មកសមាធិខ្ញុំមើលគាត់មានអារ អឺ ម្មណ៍មកគេមក សម្រាប់ខ្ញុំផ្ទាល់កាលនេះខ្ញុំមកបានពេញទេបងមកតែ2យប់3ថ្ងៃប៉ុន្តែអ្វីខ្ញុំទទួលបានគឺធ្វើឲ្យយើងចិត្តស្ងប់បញ្ចប់នៅបញ្ហាដែលស្មុគស្មាញមកចំនួនហ្នឹងបោះចោលអស់ហើយទី2ធ្វើឲ្យយើងស្គាល់ស្គាល់អំពីអ្វីទៅដែលហៅថាសមាធិជាមួយនឹងគ្រូចំណានចំណានហើយមួយទៀតជួបជាមួយជាមួយដូនជីលោកតាដែលសិតតែជាអ្នកកាន់ គ្រូបង្រៀន កាន់សិលនិងគ្រូបង្រៀនយូរ គ្រូបង្រៀន យូរឆ្នាំ ចា ហ្នឹងគឺគាត់បានបបុកយើងធ្វើឲ្យយើងមានចិត្តស្ងប់ល្អមែនទែនហើយនៅនេះធានាបងប្អូនធានាថាស្ងប់តែម្ដងហើយសំខាន់ទេសភាពនៅធម្មជាតិពិតពិតមានបឹងឈូកមានដើមឈើហើយសំខាន់វត្តឥឡូវសាងសង់ស្អាតមែនស្អាតស្អាតមែនទែន ហើយហើយបងប្អូនវិបស្សនាធុដងខុសគ្នាពីយើងវិបស្សនាធម្មតាអញ្ចឹងនៅកន្លែងនេះបើសិនជាបងប្អូនមកបងប្អូនទៅត្រៀមខ្លួនអញចេះក្នុងមួយថ្ងៃយើងញ៉ាំអាហារបានតែម្ដងឯងចាក្នុងអាហារម្ដងហ្នឹងគឺអាហារហ្នឹងជាមួយបាយមួយផ្អែមចង្អាបហ្នឹងគឺយើងលាយគ្នាហើយញ៉ាំបានតែម្ដងឯងមិនអាហារអាចពីរពេលឬអាចបីពេលបានទេបានតែម្ដងឯងហើយសម្រាប់បងប្អូនដែលចង់ចូលរួមបងប្អូនអាចមកចូលរួមបានសម្រាប់តែសម្រាប់បងប្អូននៅឆ្ងាយទាំងខ្ញុំមកបានទេតែចង់ចូលរួមជាសទ្ធាអញ្ចឹងបងប្អូនអាចមករាប់បាតបាននៅរយៈពេល9ថ្ងៃណោះ បាទ 9ថ្ងៃបងប្អូនអាចមកអាចមករាប់បាត់បាននៅពេលថ្ងៃឬក៏អូអាចជាភេទជ្ជៈអាចជាអីបងប្អូនអាចជាជាទឹកជាអីក៏បានដែរបច្ច័យក៏បានដែរដោយសារនៅកន្លែងនេះអយលោកម្ចាស់ធ្វើទៅដើម្បីប្រជាជនទាំងអស់គ្នាអញ្ចឹងប្រជាជនចូលរួមជាង300នាក់ហើយអត់មានការបង់ប្រាក់បង់អីទេនិយាយរួមនៅនេះ free អញ្ចឹងបើថាយើងទាំងអស់គ្នាជួយគ្នាជួយជាទឹកជួយជាអាហាររាប់បាតអីចឹងបងប្អូនអាចមកបានភេទជ្ជៈឃើញបងប្អូននៅនេះសកម្មដែរជួយ បាទ គ្នាណោះ មួយទៀតដែលបងប្អូនមិនត្រឹមតែមកមិនត្រឹមជួយចូលរួមជួយរំដោះខ្លួនឯងពីទុក្ខទី2ជួយដល់ពុទ្ធសាសនាបើយើងកាន់តែរីកចម្រើនទី3បានធ្វើបុណ្យនិងសងគុណព្រោះយើងដូចបួសអញ្ចឹង ចា៎ បាទមែនទេយើងដូចបួសអញ្ចឹងអញ្ចឹងបងប្អូនបើយើងសាកល្បងទៅសម្រាប់ពិសេសខ្ញុំលើកទឹកចិត្តឲ្យយុវជនយុវតីបើយើងបានចូលរួមបានច្រើនដើម្បីឲ្យយល់ថាអីតើដល់អាយុច្រើនចាំធ្វើបុណ្យឬក៏ចាំកាន់សិលមិនមែនទេបងប្អូននៅសមាធិទុដងនេះមែនទេទៅល្អធ្វើឲ្យចិត្តបើយើងអ្នករៀនសូត្រនោះក៏ត្រូវអ្នកធ្វើការស្មុគស្មាញនោះក៏ត្រូវឬក៏ផ្សេងផ្សេងបងប្អូនទទួលបានអានិសង្សនិងផលបុណ្យច្រើនពិសេសគឺចិត្តដែលយើងស្ងប់បាទ ចាហើយជាមួយខ្ញុំមានចម្រុងនាំនេះគិតថាយើងទាំងអស់គ្នាចាប់ផ្ដើមពីខ្លួនយើងទាំងអស់គ្នាដើម្បីផ្សព្វផ្សាយអ្វីដែលល្អល្អដល់សង្គមយើងពេលណាយើងឃើញក្មេងម្នាក់ពីរនាក់ដែលគាត់មានបញ្ហាណាឃើញក្មេងៗដែលគាត់មានបញ្ហាយើងចោទក្មេងៗហ្នឹងគាត់មានបញ្ហាអញ្ចេះអញ្ចេះអញ្ចេះប៉ុន្តែយើងគិតខ្លួនឯងនៅថាតើខ្លួនឯងបានផ្សព្វផ្សាយអ្វីដែលល្អដល់សង្គមនៅអញ្ចឹងកន្លែងនេះមួយការធ្វើសមាធិការធ្វើកម្មដ្ឋានឲ្យ ធ្វើសមាធិនេះគឺល្អសម្រាប់ឲ្យកូនកូនក្មួយក្មួយអញ្ចឹងសម្រាប់ក្មួយក្មួយក្មេងៗណាកូនកូនអាចមក2ថ្ងៃ3ថ្ងៃកូនកូនអាចមកសាក់មកសាក់ដាក់ភ្នែនហើយអង្គុយសមាធិកូនកូនសាក់មើលទៅធ្វើដើម្បីកូនខ្លួនឯងដើម្បីឲ្យកូនដើរទៅផ្លូវមួយដែលល្អដោយសារសង្គមមួយថ្ងៃយើងពិបាកដែរយើងមិនអាចបន្ទោសកូនកូនបានទេអញ្ចឹងអ្វីដែលម៉ែចាស់និងបងចម្រុងធ្វើបានគឺផ្សព្វផ្សាយអ្វីដែលល្អឲ្យកូនកូនអញ្ចឹងបើសិនកូនកូនហ្នឹងឥឡូវចង់មកមួយម៉ែចាស់ហើយមួយបងចម្រុងមកបានពួកយើងនៅកន្លែងនេះ